vì lâuនេះជារបៀបយើងដោះ page របស់យើងដែលគេដកសិទ្ធិរកលុយបងប្អូនបាទដើម្បីយើងទៅដោះបានបងប្អូនចូលទៅកាន់ account Facebook ដើម្បីយើងទៅឆែកមើល page របស់យើងសិនបាទ page មួយណាអញ្ចឹងណាបងប្អូនបាទមកដល់ទីនេះបងប្អូនចុចមកកាន់ profile របស់យើងមកបាទ profile របស់យើងមកបាទខាងលើត្រី3ហ្នឹងបាទអូខេរួចហើយបងប្អូនចុចលើសញ្ញាទុយទុយនេះបាទយើងដើម្បីយើងមើល page បាទបងប្អូនចង់ដោះ page មួយណាអញ្ចឹងណាបាទចុចលើកាន់សញ្ញាទុយទុយនេះមកបាទឥឡូវចេញតម្រងបែបនេះបងប្អូនចង់ដោះ page ឈ្មោះមួយណាបងប្អូនបាទឈ្មោះមួយណាបាទឥឡូវខ្ញុំសុំដោះឈ្មោះមួយនេះបងប្អូនណាបាទតែមាន profile ពើអាយពើក្រហមហ្នឹងបងប្អូនបាទឈ្មោះហ្នឹងបងប្អូនណាបាទបងប្អូនចូលមកកាន់ page យើងមកចូលពឹបមកបងប្អូនបាទអូខេបាទបងប្អូនរងចាំសិនបាទមួយបងប្អូនណាបាទវីដេអូនេះយើងវែងទៀតបងប្អូនបាទដើម្បីបញ្យល់បងប្អូនឲ្យធ្វើបានទាំងអស់គ្នាអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទមកដល់ទីនេះបងប្អូនយើងចូលជាតម្រង page ហើយបាទបងប្អូនចូលមកកាន់ profile របស់យើងមកធម្មតាហ្នឹងបាទពឹបបាទនេះជាតម្រង page របស់យើងបាទដែលកដកសិទ្ធរកលុយយើងណាបងប្អូនបាទអញ្ចឹងបងប្អូនដល់ទីនេះបងប្អូនអូសឡើងមកលើបងប្អូននឹងឃើញសញ្ញាត្រី3មួយបាទត្រី3ណាបាទអូខេមកដល់ទីនេះបងប្អូនចុចមកបាទស្ថានភាពទំព័របាទរបស់យើងបាទចុចមកកាន់នឹងពឹបដើម្បីយើងឆែកមើលបាទមកដល់ទីនេះបាទបងប្អូនចុចមកកាន់នេះអូខេការរកលុយបាទចុចមកកាន់ទីនេះពឹបមកបាទយើងមើលបាទអញ្ចឹងគេដកសិទ្ធិរកលុយគឺមានតម្រងបែបនេះបងប្អូនណាបាទចេញលក្ខណៈស្លេកបែបនេះអញ្ចឹងដើម្បីយើងដោះបានបងប្អូនបាទយើងចូលទៅរកកម្មវិធីមួយបងប្អូនបាទដែលបងប្អូនមានហើយទូរស័ព្ទណាក៏មានដែរបងប្អូនណាបាទគឺកម្មវិធីច្រោមបាទបងប្អូនចូលមកកាន់ច្រោមណាបាទចូលមកកាន់ច្រោមពឹបមកដល់ទីនេះបងប្អូនវាយមកបងប្អូនដាក់មក facebook.com បាទអញ្ចឹងណាបងប្អូនបាទបងប្អូនសរសេរតាមខ្ញុំមកបាទចុចបញ្ជូនមកបងប្អូនបាទមកដល់ទីនេះតម្រងដែលយើងត្រូវយកនោះបងប្អូនយកខាងក្រោមនេះបងប្អូនបាទដែលគេដាក់ពាក្យថា join Facebook បានបងប្អូនណា join Facebook អញ្ចឹងបងប្អូនកុំអាលយកកុំអាលចុចបងប្អូនទៅបើកជាតម្រងកុំព្យូទ័រសិនបងប្អូនត្រូវតែបើកសិនបើបងប្អូនមិនបើកទេយើងធ្វើមិនបានទេបងប្អូនណាបាទយើងបើកតម្រងកុំព្យូទ័រសិនបាទតាមយើងយកចូលមកកាន់កន្លែង join Facebook ហ្នឹងបាទដើម្បីយើងបើកតម្រងកុំព្យូទ័របានបងប្អូនចុចលើសញ្ញាត្រី3នេះមកបាទបងប្អូនចុចមកយើងបើកចុចសញ្ញាคลิกខាងក្រោមនេះដើម្បីឲ្យចេញជាតម្រងកុំព្យូទ័រណាបងប្អូនចុចពឹបមកបាទអញ្ចឹងវាចេញតម្រងបែបនេះវាមានភាពងាយស្រួលសម្រាប់យើងច្បូតទៅចឹងបានណាយើងអាចបរិយាព្រមបានអញ្ចឹងណាបងប្អូនត្រូវបើកសិនហើយបងប្អូនចូលមកកាន់មកនេះកន្លែង join Facebook នេះបងប្អូនចុចមកកាន់ទីហ្នឹងមកបាទចុចពឹបមកបាទដើម្បីយើងចូលទៅដោះបាទអូខេបងប្អូនរងចាំបាទអូខេមកដល់ទីនេះបងប្អូនបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនលើចេញជាតម្រងកុំព្យូទ័របងប្អូនបាទនេះកន្លែង profile របស់យើងបាទអញ្ចឹងណាដើម្បីនេះបងប្អូនបរិយដៃយកដៃបងប្អូននឹងច្បូតបន្តិចមកបាទច្បូតបរិយទៅដើម្បីយើងមើលទៅរៀងច្បាស់បន្តិចបងប្អូនចុចមកកាន់ profile របស់យើងមកបាទ account Facebook របស់យើងណាជា account admin ណាបាទដល់ទៅនេះបងប្អូនចេញជាតម្រង page អញ្ចឹង page បងប្អូនមានច្រើនបងប្អូនចុចខាងក្រោមនេះបាទមើលទាំងអស់ហ្នឹងបាទចុចកន្លែងហ្នឹងពើមកចេញជាតម្រង page គេបង្ហាញប្រាប់យើងណាឥឡូវឈ្មោះដែលយើងត្រូវដោះនោះគឺយើងដោះមកកាន់ page មួយនេះបងប្អូនណាបាទ page មួយនេះបាទអូខេឥឡូវយើងបដូរជាតម្រង page មកបាទអូខេឥឡូវបាទចេញជាតម្រងបែបនេះបងប្អូនច្បូតឥឡូវខ្ញុំសុំច្បូតបងប្អូនយកដៃបងប្អូនហ្នឹងច្បូតកញ្ចក់តិចមកបងប្អូនកញ្ចក់ទូរស័ព្ទរបស់យើងហ្នឹងច្បូតវារៀងទៅឲ្យវារៀងរីកបន្តិចមកដើម្បីយើងមើលទៅច្បាស់បាទមកដល់ទីនេះបងប្អូនចុចមកកាន់នេះកន្លែងសញ្ញា4ជ្រុងនេះចុចពឹបមកបាទអញ្ចឹងបងប្អូនទាំងនេះបងប្អូនបរួមតិចមកបាទបរួមយើងតិចមកបងប្អូនអូមករកកម្មវិធី Meta បងប្អូនបាទបងប្អូនបន្ត download បងប្អូនអាច download មកសិនណាបងប្អូនណាបាទចុចមកកម្មវិធី Meta មកបាទចុចពឹបមកបងប្អូននេះកម្មវិធីមួយនេះបងប្អូនណាកម្មវិធី Meta នេះបាទអូខេចុចពឹបមកហើយបងប្អូនចូលដល់លក្ខណៈបែបនេះបងប្អូនថយបងប្អូនដល់កន្លែងបងប្អូនថយពឹបមកបាទថយពឹបមកវានឹងចេញតម្រងបែបនេះហើយបងប្អូនបាទអញ្ចឹងណាឥឡូវយើងចូលមកកលៈទៀតហើយបាទអូខេឥឡូវចូលជាតម្រង page របស់យើងហើយបាទឥឡូវបងប្អូនចុចកន្លែងនេះទូចនេះបាទហើយយើងរកឈ្មោះរបស់យើងបាទអញ្ចឹង page របស់ខ្ញុំមានច្រើនអញ្ចឹងបងប្អូនអ្នកបាទអញ្ចឹងនេះសូមបរួមបន្តិចប្រិយបន្តិចបងប្អូនណានេះចុចកន្លែងទូចហ្នឹងត្រីទូចបងប្អូនណាចុចពឹបមកបាទអូខេឥឡូវបងប្អូនរកឈ្មោះបងប្អូនបាទហើយនេះឈ្មោះនេះបងប្អូននេះនេះបងប្អូននេះឈ្មោះមួយនេះបងប្អូនណានេះដែលឈ្មោះដែលខ្ញុំត្រូវដោះណាបាទចុចពឹបមកកាន់ឈ្មោះរបស់យើងបាទបងប្អូនរងចាំបាទអូខេឥឡូវចូលជាតម្រងបែបនេះបងប្អូនណាបាទឥឡូវយើងចូលជាតម្រង page របស់យើងណាឥឡូវយើងដើម្បីយើងដោះបានបងប្អូនក៏លេខមើលខាងនេះបងប្អូនណាឥឡូវខ្ញុំសុំបរិយបន្តិចបងប្អូនបាទយើងធ្វើតាមទូរស័ព្ទដៃបងប្អូនមួយបងប្អូនណាហ្នឹងអូខេបងប្អូនចុចកន្លែងនេះកន្លែងឥឡូវសុំបរិយប្រាប់បងប្អូនបន្តិចបាទហើយនេះបាទកន្លែងនេះបងប្អូនខ្លាយសញ្ញាត្រី3ហ្នឹងបងប្អូនណាចុចពឹបមកបាទអូខេបងប្អូនរងចាំបន្តិចម្ដងទីនេះបងប្អូនយកដៃបងប្អូនប៉ះទៅលើអេក្រង់បន្តិចមក
វាចេញតម្រងបែបនេះណាប៉ះលើអេក្រង់នេះប៉ះបន្តិចមកបាទចេញលក្ខណៈបែបនេះបងប្អូនណាបាទអញ្ចឹងបងប្អូនជាជំរាបបន្តនោះបងប្អូននេះមួយបងប្អូនបរិយមកបងប្អូនយកដៃបងប្អូនបរិយវាមិនបន្តិចមកបាទបងប្អូននឹងឃើញសញ្ញាដុល្លារអក្សរខ្មែរគេដាក់ថាការរកលុយបងប្អូនចុចមកកាន់ទីនឹងមកបងប្អូនចុចបកមកបងប្អូនអូខេចុចមកបាទអូខេឥឡូវយើងចូលមួយតម្រងទៀតបងប្អូនណាចូលមួយតម្រងទៀតហើយបាទមកដល់ទីនេះបងប្អូនបរិយបន្តិចមកបាទយើងបរិយបន្តិចមកបាទដូចយើងមើលទាំងអស់គ្នាបងប្អូនបរិយបន្តិចមកបាទឥឡូវសុំបរិយបន្តិចបាទបរិយបងប្អូនឃើញអញ្ចឹងណាបាទនេះដែលមានសញ្ញាចាប់ដៃនេះបងប្អូនណាបាទនេះមានសញ្ញាចាប់ដៃនេះអញ្ចឹងណាបងប្អូនចុចមកកាន់ទីនឹងមកកលៈទៀតមកពឹបបាទអូខេមកដល់នេះបងប្អូនរងចាំបន្តិចបាទអូខេឥឡូវយើងចូលតម្រងហើយតម្រងដែលយើងត្រូវដល់ហើយបាទអញ្ចឹងមកដល់ទីនេះបងប្អូនបាទចំណុច QQ ទាំងអស់នេះ QQ ទាំងអស់នេះបងប្អូនមិនខ្វល់ទេអានេះចាប់ពីហ្នឹងចុះក្រោមនេះគឺយើងមិនខ្វល់ទេតែយើងត្រូវដោះគឺយើងយកខាងលើគេបងអស់ណាបងប្អូនណាបាទបងប្អូនចុចមកកាន់ទីនេះពឹបមកបាទឬហើយបងប្អូនចុចសញ្ញាបន្តនេះមកបាទពឹបបាទអញ្ចឹងបងប្អូននឹងឃើញសញ្ញាពើបៃតងមួយហ្នឹងបងប្អូនបាទខ្ញុំសុំបរិយបន្តិចបាទពើបៃតងមួយណាដែលអក្សរខ្មែរគេដាក់ថាបើកអញ្ចឹងណាបានបើកអញ្ចឹងណាបាទឥឡូវយើងបើកបានណាបងប្អូនណាយើងដោះបានហើយឥឡូវយើងចូលទៅកាន់ page របស់យើងវិញបងប្អូនបាទឥឡូវយើងចូលមកកាន់ account Facebook របស់យើងមកបាទយើងស្វែងរក page របស់យើងបាទអូខេចុចមកកាន់ page របស់យើងវិញមកបាទចុចពឹបមកបាទនេះជាតម្រង page ដែលយើងទៅដោះណាបងប្អូនចុចមកកាន់ profile របស់យើងមកយើងចេញតម្រងបែបនេះបងប្អូនចុចទៅកាន់កន្លែងសញ្ញាត្រី3ដែលខ្ញុំបង្ហាញពីដំបូងណាបាទនេះសញ្ញាត្រី3នេះបងប្អូនបាទយើងចូលទៅឆែកមើលតើយើងដោះបានទេចុចកន្លែងសញ្ញាត្រី3មកដល់ទីនេះបងប្អូនចុចមកកាន់មកស្ថានភាពដំបូងរបស់យើងហ្នឹងពឹបបាទអូខេបងប្អូនឥឡូវយើងអាចដោះបានបងប្អូនណាបាទបងប្អូនចុចមកកាន់ទីហ្នឹងមកជាក់ស្ដែងបងប្អូនចុចពឹបមកបាទអូខេបងប្អូនបាទអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងបងប្អូនណាជួបគ្នាវីដេអូក្រោយ